នេះពូលយើងកែច្នៃពូពងមន់សម្រាប់បន្សាបកង់ដងណាឬមួយក៏ហៅ discharge capacitor អឺយើងតមកអានេះខ្សែអូម៉ែត្រខ្ញុំវាសល់ទេអញ្ចឹងខ្ញុំយកមកតស្រួលចាក់អានេះយើងការពារវាល្អច្រើនណាបាទអញ្ចឹងយើងត direct ជាមួយខ្សែអូម៉ែត្ររបស់យើងហើយពេលដែលយើងតេស្តបតមួយយើងអាចប្រើអំពូលហ្នឹងដើម្បីបន្សាបវាដឹងថាកង់ដងនេះអូម៉ានេះកង់ដងបាទកង់ដងហ្នឹងវាសល់នេះអត់នេះកង់ដងធំៗហ្នឹងវាភ្លើងខ្លាំងអញ្ចឹងយើងខ្លាចឆក់អញ្ចឹងគឺយើងប្រើហ្នឹងដើម្បីបន្សាបវាបាទព្រោះកាលណាដែលមានភ្លើងយើងប៉ះគឺឆក់ហ្នឹងហើយឆក់ខ្លាំងអានេះអត់ឆក់តិចទេបាទអញ្ចឹងវីដេអូបន្ទាប់ខ្ញុំនឹងធ្វើពីវិធីបន្សាបណាបាទ